Hello សួស្តីដល់បងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA App Online ទៀតហើយអូខេគឺបាត់មុខមាត់ខ្ញុំរៀងយូរគាត់បានហើយអ្នកទាំងអស់គ្នាដូចតែខ្ញុំបាននិយាយអញ្ចឹងគឺឥឡូវគឺខ្ញុំធ្វើបានធ្វើវីដេអូនៅក្នុង Channel ធំមួយនឹងទេអូខេនឹងហើយគឺដោយសារតែទី1ឥឡូវគឺបាទខ្ញុំមានអារម្មណ៍ថាខ្ញុំរវល់ច្រើនហើយខ្ញុំអត់សូវមានពេលជាមួយវាអញ្ចឹងណាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែគាំទ្រហើយនៅតែចូលចិត្តនៅពេលដែលខ្ញុំចេញវីដេអូហើយបងប្អូនទាំងអស់គ្នានឹងចូលទស្សនាច្រើនច្រើនហ្នឹងហើយអញ្ចឹងលោកខ្ញុំមានជាមួយនឹងកម្មវិធីថ្មីថ្មីទៀតខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងណាអូខេគឺថ្ងៃនឹងដែរគឺខ្ញុំមកប្រាប់បងប្អូនទាំងអស់គ្នាអំពីរបៀបបញ្ចូលការទូរស័ព្ទជាមួយនឹងកម្មវិធី App Now អ្នកទាំងអស់គ្នាសម្រាប់អ្នកដែលគាត់បាន comment មកកាន់ Channel របស់ខ្ញុំអញ្ចឹងក៏ខ្ញុំធ្វើតាមសនុំពើរបស់គាត់ដែរអូខេអញ្ចឹងឥឡូវថ្ងៃនេះហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលអត់ទាន់បានចូលជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំអូខេ complete ជួយចុចប៊ូតុង Subscribe ម្នាក់មួយទៅដើម្បីជាការលើកទឹកចិត្តឬក៏នេះជាការកម្លាំងចិត្តមួយសម្រាប់អ្នកធ្វើវីដេអូអញ្ចឹងណាអូខេតោះឥឡូវយើងចូលទៅកាន់ Play Store ទាំងអស់គ្នាទៅអ្នកទាំងគ្នាអូខេគឺនៅពេលអ្នកទាំងអស់គ្នាចូលមកកាន់ Play Store គឺអ្នកទាំងអស់គ្នា search រកឈ្មោះជាមួយនឹងកម្មវិធីខ្មែរមួយហ្នឹងទៅគឺ App Tnaot គឺខ្ញុំប្រាប់សម្រាប់អ្នកថ្មីអូខេគឺអ្នកទាំងអស់គ្នាចុចចូលទៅក្នុង App មួយហ្នឹងគឺអ្នកទាំងអស់គ្នាមកទម្រង់ Home មួយនេះហើយអញ្ចឹងអូខេគឺអ្នកទាំងអស់គ្នាច្បាស់ជាមកទម្រង់ Home មួយហ្នឹងគឺអ្នកទាំងអស់គ្នាអាចចុចមកចំណុចនៅកន្លែងនេះគឺអ្នកទាំងអស់គ្នាអាចមកចុចពាក្យថារបស់ខ្ញុំនៅខាងក្រោមហ្នឹងអូខេគឺអ្នកទាំងអស់គ្នានៅពេលចូលមកដល់ចំណុចកន្លែងហ្នឹងគឺអ្នកទាំងអស់គ្នាចុចអីអត់បានទាំងអស់គឺអ្នកទាំងអស់គ្នាទៅចុចលើខាងលើនេះគេដាក់ពាក្យកន្លែងចុះឈ្មោះអ្នកទាំងអស់គ្នាក៏ចូលលេខទូរស័ព្ទដៃអ្នកទាំងអស់គ្នាទៅអូខេគឺអ្នកទាំងអស់គ្នានឹងទទួលបានសារ6ទង់ហើយអ្នកទាំងអស់គ្នាវាយបញ្ចូលទៅហ្នឹងហើយជាការស្រាយហើយនៅពេលដែលអ្នកទាំងអស់គ្នាចុះឈ្មោះហើយគឺវាលោតតម្រងរលួយបានជាមួយនឹង App មួយហ្នឹងហើយអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការរកលួយបានគឺអ្នកទាំងអស់គ្នាចាប់ផ្ដើមមករកជាមួយនឹងកាក់នៅកន្លែងនេះអូខេគឺអ្នកទាំងអស់គ្នាចូលមកដល់កន្លែងហ្នឹងគឺអ្នកទាំងអស់គ្នាសូមធ្វើការ check in បានន័យថាចុចទទួលយកកាក់ហ្នឹងអូខេគឺអ្នកទាំងអស់គ្នាចុចទទួលយកកាក់ហើយសម្រាប់អ្នកថ្មីដែលអ្នកថ្មីហ្មងគឺអ្នកទាំងអស់គ្នាមកមើលជាមួយកន្លែងខ្ញុំគោះហ្នឹងគឺអ្នកទាំងអស់គ្នាអាចបំពេញជាមួយលេខកូដលើវីដេអូហ្នឹងបានគឺអ្នកទាំងអស់គ្នាចុចលើសញ្ញាព្រួយមួយនេះហើយគឺអ្នកទាំងអស់គ្នាអូខេឃើញហើយហើយចុចពាក្យថាទៅបំពេញទៅគឺវាមានជាមួយលេខកូដអ្នកណែនាំហើយអញ្ចឹងលេខកូដរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចដាក់បានហើយចុចពាក្យទទួលយកឥឡូវនេះទៅតាមគេទៅអូខេនឹងទទួលបានជាមួយនឹង100កាក់មាសអូខេអញ្ចឹងពេលសកម្មបន្ទាប់ទៀតគឺអ្នកទាំងអស់គ្នាអាចរកនៅចំណុចកន្លែងនេះអូខេគឺអ្នកទាំងអស់គ្នាអាចចូលរកកន្លែងហ្នឹងគឺអ្នកទាំងអស់គ្នាទៅចុចពាក្យថាទៅអញ្ជើញមិត្តភ័ក្តិបានន័យថាយើងអាចចុចណែនាំមិត្តភ័ក្តិទៅសង្គម Facebook Messenger Twitter ឬក៏អីផ្សេងផ្សេងដែលមាននៅក្នុងហ្នឹងអូខេហើយអ្នកទាំងអស់គ្នាអាចយកលេខកូដអ្នកទាំងអស់គ្នានៅចំណុចកន្លែងនេះយក copy មក copy ដើម្បីយើងចែកចាយទៅកាន់មិត្តភ័ក្តិបន្តទៀតអូខេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលនេះគឺអ្នកទាំងអស់គ្នាសូមអង្គុយអានសារនៅចំណុចនេះសម្រាប់អ្នកចុះឈ្មោះថ្មីអញ្ចឹងណាអូខេគឺអ្នកទាំងអស់គ្នាត្រូវចូលនៅរយៈពេល5ថ្ងៃទើបអ្នកដែលណែនាំអ្នកហ្នឹងគឺទទួលបានជាមួយនឹង3500កាក់មាសនៅពេលបងប្អូនទាំងអស់គ្នាចូលលេងបានតាមមួយថ្ងៃទេគឺអ្នកទាំងអស់គ្នាទទួលបានតែថ្ងៃទី1ទេអញ្ចឹង4ថ្ងៃទៀតគឺអ្នកទាំងអស់គ្នាបានន័យថាអត់ទេនោះតែពួកគាត់ចូលលេងរហូតដល់រយៈពេល5ថ្ងៃទើបនឹងទទួលបានជាមួយនឹងកាក់ទាំងអស់ហ្នឹងអូខេគឺអ្នកទាំងអស់គ្នាអាចមើលនៅតារាងកន្លែងនេះគឺជាតារាងមិត្តភ័ក្តិអូខេគឺតារាងមិត្តភ័ក្តិច្រើនមែនទែនអញ្ចឹងអរគុណច្រើនសម្រាប់នៃការគាំទ្រឬក៏ជួយដាក់ជាមួយលេខកូដលើវីដេអូមួយនឹងអញ្ចឹងណាអូខេគឺអ្នកទាំងអស់គ្នាអាចមើលបានហើយនៅចំណុចកន្លែងនេះគឺជាចំណុចនៃការរកកាក់គឺអ្នកទាំងអស់គ្នាអាចធ្វើការរកបានអ្នកទាំងអស់គ្នាអូខេគឺអ្នកទាំងអស់គ្នាទៅអានព័ត៌មានទៅចុចពាក្យទៅអានព័ត៌មានទៅអូខេគឺកុំចុចទៅលើវីដេអូអញ្ចឹងគឺអ្នកទាំងអស់គ្នាចុចទៅលើព័ត៌មានបានន័យថាជាកសែតអូខេគឺអ្នកទាំងអស់គ្នាអាចមើលនៅចំណុចកន្លែងនេះគឺយើងនឹងទទួលបានហើយអញ្ចឹងគ្រាន់តែអ្នកទាំងអស់គ្នាអោចចុះអោឡើងទៅគឺយើងនឹងទទួលបានជាមួយនឹងកាក់មកគេយ៉ាង free តែម្ដងអូខេហើយអ្នកទាំងអស់គ្នាអាចធ្វើការ comment បានអញ្ចឹងគេក៏រើសជាមួយនឹងការ comment នៅក្នុងនឹងផងដែរអ្នកទាំងអស់គ្នាអាច comment បានពាក្យល្អល្អទៅចង់និយាយថា comment ពាក្យល្អល្អចូលទៅក្នុង app មួយនឹងទៅគេនឹងឃើញពាក្យរបស់យើងល្អជាងគេអញ្ចឹងគេនឹងយកមកធ្វើការចាប់រង្វាន់ដូចជារង្វាន់នៅខាងលើនេះឥឡូវយើងចូលទៅមើលទាំងអស់គ្នានេះដូចជារង្វាន់ឥឡូវយើងមកមើលឥឡូវនេះអូខេនេះគឺជារង្វាន់នេះគឺជារង្វាន់ដែរ
ឺគេតាមអាប់ដេតមកថ្មីទៀតទេអូខេគឺកន្លែងនេះគឺដាក់កម្មវិធីស្ដាច់ខមមិនបានន័យថាអ្នកឈ្នះនឹងទទួលបាន$100ហើយសម្រាប់អ្នកខមមិនពីល្អល្អគឺអ្នកនរគ្នាអាចចូលទៅខមមិនបានមិនថាអ្នកនរគ្នានៅកន្លែងណាទេបានន័យថាខមមិនជាមតិអូខេខមមិនជាមតិឥឡូវយើងទៅមើលខមមិនទាំងអស់គ្នាអូខេនេះគឺជាខមមិនរបស់គេអ្នកនរគ្នាបាច់ចាំយកតាមគេទេតាមអ្វីដែលអ្នកទាំងអស់គ្នាគិតឃើញហើយអ្នកទាំងអស់គ្នាមើលតាមទស្សនវិជ្ជាជាក់ស្ដែងទៅគឺអ្នកទាំងអស់គ្នាសរសេរបានល្អឬក៏សរសេរត្រូវចំណុចរបស់គេយ៉ាងទៅគេនឹងយកឈ្មោះអ្នកទាំងអស់គ្នានឹងឈ្នះរង្វាន់អ្នកលេខ1គឺទទួលបាន100ឡានលេខ2ទទួលបាន50ឡានហើយក៏មានឱកាសឈ្នះរង្វាន់ដូចជាកាក់មាសផ្សេងៗទៀតផងដែរមិនមែនថាអ្នកអត់ឈ្នះគឺយើងអត់ទទួលបានលុយទេអូខេអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចមើលនៅកន្លែងហ្នឹងចឹងខ្ញុំប្រាប់ទូទៅទេគឺសម្រាប់បងប្អូនទាំងគ្នាចង់រឹបចឹងណាអូខេអូខេចឹងបងប្អូនទាំងគ្នាច្បាស់ជាស្គាល់ហើយជាដឹងហើយអូខេឥឡូវយើងមកត្រឡប់មកកន្លែងនេះតោះឥឡូវកុំអោយខាត់ពេលវេលាបងប្អូនទាំងគ្នាយូរខ្ញុំនឹងប្រាប់ពីរបៀបទៅបញ្ចូលការទូរស័ព្ទហ្នឹងហើយចឹងមុននឹងបញ្ចូលយើងត្រូវតែមើលដែរគឺចំនួនទឹកលុយរបស់យើងកន្លែងនេះតើតមានដែរអញ្ចឹងមុននឹងនៃការបញ្ចូលគឺយើងមិនដឹងថាបញ្ចូលភ្លាមបានភ្លាមអត់ទេអាស្រ័យទៅលើគេធ្វើការអត់បើស្អីគេអត់ធ្វើការវាអាចយូរយ៉ាងទៅនោះថាតើគេធ្វើការអ្នកនរគ្នាហើយជាមួយនឹងការបញ្ចូលគឺវារឿងយូរដែរវាដូចតែចាំដូចពេលការដកលុយអញ្ចឹងដូចពីរបៀបដកលុយអញ្ចឹងណាអូខេឥឡូវយើងធ្វើការបដូរដូចជាបដូរយកលុយរៀងហ្នឹងទៅគឺអ្នកនរគ្នាអាចបដូរបានโอเคគឺអ្នកទាំងអស់គ្នាអាចបដូរយកដូចជា5ដុល្លារបានហ្នឹងហើយគឺអ្នកទាំងអស់គ្នាបដូរបានឃើញតែពេលដែលយើងបដូរគឺវាលោតកន្លែងហ្នឹងហើយអញ្ចឹងចំនួនកាក់របស់ខ្ញុំវាសល់តែ1000ជាងទេអូខេអញ្ចឹងគឺអ្នកទាំងអស់គ្នាមានលុយនៅចំនួនកន្លែងហ្នឹងហើយគឺអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលបានហើយអញ្ចឹងនៅពេលដែលបញ្ចូលគឺខ្ញុំមិនដឹងថានៃការបញ្ចូលហ្នឹងមិនដឹងថាបានលឿនឬក៏យឺតទេខ្ញុំអត់ដឹងទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមើលនៅចំណុចនេះហ្នឹងគឺអ្នកទាំងអស់គ្នាចុចទៅលើហ្នឹងទៅហើយជាមួយនឹងការបញ្ចូលលុយដូចតែខ្ញុំឥឡូវដោយសារតែគេអាប់ដេតអ្នកទាំងអស់គ្នាអូខេគេអាប់ដេតចាប់ពីនៃការបញ្ចូលលុយចាប់ពី5ដុល្លារអូខេចាប់ពី5ដុល្លាររហូតដល់50ដុល្លារអ្នកទាំងអស់គ្នាអូខេគ្រាន់អ្នកទាំងអស់គ្នាវាយលេខទូរស័ព្ទអ្នកទាំងអស់គ្នានៅចំណុចកន្លែងនេះទៅអានេះថាយើងវាយលេខទូរស័ព្ទរបស់យើងនៅចំណុចកន្លែងនេះទៅអូខេគឺខ្ញុំនិយាយទៅខ្ញុំជឿជាក់ថាគឺនៃការបញ្ចូលហើយជាយូរអ្នកទាំងអស់គ្នាអូខេគឺអ្នកទាំងអស់គ្នាមិនអាចបញ្ចូលលេខផ្សេងក្រៅពីលេខនេះទេលេខដែលយើងប្រើនៅក្នុង app មួយនឹងទេអូខេគឺអ្នកទាំងអស់គ្នាត្រូវតែយកលេខដែលយើងប្រើចង់និយាយថាយើងចោះឈ្មោះជាមួយនឹង app មួយនឹងយើងយកមកបញ្ចូលហើយលុយយើងតតមានចាប់ពី5ដុល្លារនេះរហូតដល់50ដុល្លារអ្នកទាំងអស់គ្នាអូខេគឺអ្នកទាំងអស់គ្នាគាត់ចុច select ទៅលើនឹងទៅហើយអ្នកទាំងអស់គ្នាចុចទៅលើរូបលុយរបស់យើងនេះអូខេគឺអ្នកទាំងអស់គ្នានឹងអាចធ្វើការបញ្ចូលបានហើយគឺអ្នកទាំងអស់គ្នាគាត់ចុចបញ្ជាក់នៃការបង់ប្រាក់របស់យើងទៅហ្នឹងហើយនៃការបញ្ចូលគឺមានតែប៉ុណ្្នឹងគឺកន្លែងហ្នឹងគឺខ្ញុំសូមបិទកន្លែងហ្នឹងចោលសោះព្រោះដោយសារការបញ្ចូលគឺខ្ញុំធានាថាវាយូរអូខេហ្នឹងហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីរបៀបបញ្ចូលលុយគឺអ្នកដែលថ្មីថ្មីខ្ញុំសង្ឃឹមថាគាត់នឹងចេះបញ្ចូលលុយអូខេគឺវីដេអូមួយហ្នឹងគឺមានតែប៉ុណ្ណឹងទេសម្រាប់នៃការចែករំលែកទៅកាន់បងប្អូនថ្មីថ្មីអញ្ចឹងបើសិនជាចូលចិត្តកុំភ្លេចជួយ like ជួយ share នៅវីដេអូមួយនេះម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូនៃការចែករំលែកថ្មីថ្មីទៀតអូខេជួបគ្នានៅវីដេអូបន្ទាប់ទៀត